ចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបជាមួយនឹងនាងខ្ញុំនៅវិធីធ្វើមុខម្ហូបខ្មែរមួយមុខគឺក្រួយបំពងកំទេចនំប៉័ងស្រួយឆ្ងាញ់ចាសូមអញ្ជើញបងប្អូនទាំងអស់គ្នាតាមដានទស្សនាដូចតទៅចាគ្រឿងផ្សំរួមមានក្រួយចំនួន4ក្បាលអំបិលកន្លះស្លាបព្រាកាហ្វេម្សៅស៊ុប1ស្លាបព្រាកាហ្វេស្ករស1ស្លាបព្រាកាហ្វេម្រេចម៉ដ្ឋតិចតួចចាម្សៅពោត180ក្រាមពងមាន់ចំនួន3គ្រាប់កំទេចនំប៉័ង150ក្រាមនិងប្រេងឆាចំនួន2លីត្រចានាងខ្ញុំក៏មានសរសេរជាភាសាអង់គ្លេសផងដែរចានេះគឺជាក្រួយដែលខ្ញុំទិញនៅប្រទេសជប៉ុនណាធាត់ណាបងប្អូនគឺខ្ញុំភ្ញាក់ផ្អើលដែរពេលខ្ញុំមករស់នៅជប៉ុនហ្នឹងឃើញក្រួយវាធំអញ្ចឹងណាចាធាត់មែនតែនសិតតែសាច់តែគេបកកអញ្ចឹងខ្ញុំយកវាមកត្រាំទឹកចាត្រាំទឹកត្រជាក់យើងធម្មតាហ្នឹងទឹកម៉ាស៊ីនដើម្បីឲ្យវារលាយវាបាត់កកមើលនេះបងប្អូនឃើញទេធំតំណងឆ្ងាញ់ទេចាខ្ញុំវះក្រួយនឹងកន្លែងត្រង់ខ្នងវាហើយលាងទឹកសម្អាតឈាមវាអញ្ចឹងណាហើយទុកឲ្យស្រស់ទឹកហើយបន្ទាប់មកខ្ញុំយកវាមកដាក់ក្នុងកធុនជ័រនេះមួយនេះចាបងប្អូនមើលវាអត់មានអីពិបាកទេព្រោះក្រួយគេធ្វើឲ្យយើងស្អាតហើយយើងគ្រាន់តែលាងវាស្អាតទៅណាជំរះក្រែងមានជាប់រោមជាប់អីបន្ទាប់មកគឺស្រួលទេបងប្អូនខ្ញុំក្បួនខ្ញុំធ្វើឲ្យមានអីពិបាកទេអំបិលកន្លះស្លាបព្រាកាហ្វេអំបិលម៉ដ្ឋយ៉ាងហ្នឹងហើយនឹងម្សៅស៊ុប1ស្លាបព្រាកាហ្វេហើយនឹងស្ករសចំនួន1ស្លាបព្រាកាហ្វេដូចគ្នាហើយខ្ញុំដាក់ម្រេចម៉ដ្ឋតិចតួចចានេះគឺម៉ាស៊ីនម្រេចខ្ញុំណាប្រើថ្មពិលចាហើយបន្ទាប់មកខ្ញុំប្រឡាក់វាបើបងប្អូនចង់ដាក់ស្រាឲ្យឈ្ងុយដាក់ស្រា cooking វ៉ាញបន្តិចក៏បានដែរ1ស្លាបព្រាបាយក៏បានដែរចង់ដាក់ទឹកប្រេងល្ងអីក៏បានដែរស្រេចចិត្តបងប្អូនណាតែខ្ញុំប្រឡាក់នេះខ្ញុំអត់មានដាក់អីច្រើនទេខ្ញុំសាមញ្ញវារៀងយប់ដែរខ្ញុំធ្វើឲ្យទៅរួចពីដៃដែរណាហើយខ្ញុំប្រើពងមាន់ចំនួន3គ្រាប់នៅជប៉ុនអត់មានពងទាទេបើបងប្អូនចង់ប្រើពងទាក៏បានដែរចារសជាតិខ្ញុំធ្វើនេះគឺសាបដោយសារខ្ញុំក្រួយបំពងត្រូវយកទៅញ៉ាំជាមួយនឹងទឹកគេហៅទឹកម្ទេសផ្អែមរបស់ថៃពងមាន់ហ្នឹងវាយវាក្លុកវាឲ្យម៉ត់ទៅអត់មានដាក់អីទេនេះគឺម្សៅពោតចាគេហៅ corn flour 180ក្រាមចាខ្ញុំធ្វើឲ្យវាសល់ណាបងប្អូនបើធ្វើដាក់តិចជាងខ្ញុំក៏បានដែរនេះគឺជាកំទេចនំប៉័ងដែលខ្ញុំធ្វើដោយខ្លួនឯងវិធីធ្វើកំទេចនំប៉័ងនេះនាងខ្ញុំនឹងទម្លាក់ link ចូលទៅក្នុង description box វិធីធ្វើនំប៉័ងគឺងាយស្រួលអញ្ចឹងបងប្អូនម្សៅពោតបើសិនបងប្អូនអត់មានប្រើម្សៅឆាយើងក៏បានដែរចាឬក៏បើបងប្អូនមានម្សៅឆាប្រើម្សៅមីយើងក៏បានដែរចាយកក្រួយហ្នឹងដំបូងឡើយយកមកប្រឡាក់ជាមួយនឹងម្សៅប្រឡាក់ឲ្យវាជាប់នឹងក្រួយហ្នឹងកុំឲ្យវាស្ងួតទឹកពេកឲ្យវាជាប់ទឹកតិចទៅយើងប្រឡាក់មួយម្សៅវាជាប់ល្អបងប្អូនបន្ទាប់មកទៀតយើងយកវាមកជ្រលក់ជាមួយនឹងពងមាន់ចាជ្រលក់ឲ្យសព្វមកដើម្បីឲ្យវាជាប់ជាមួយនឹងម្សៅហើយនឹងពងមាន់យើងយកទៅប្រឡាក់ជាមួយនឹងកំទេចនំប៉័ងវាជាប់ស្អិតជាមួយនឹងកំទេចនំប៉័ងបានល្អចានេះគឺជាកំទេចនំប៉័ងដែលខ្ញុំធ្វើដោយខ្លួនឯងចាអញ្ចឹងបងប្អូនបើមាននំប៉័ងអាចធ្វើកំទេចនំប៉័ងខ្លួនឯងទៅគឺឆ្ងាញ់តែម្ដងចាប្រឡាក់វាឲ្យសព្វមកបងប្អូនចាឲ្យវាជាប់កំទេចនំប៉័ងទៅវាស្រួយឆ្ងាញ់ពេលដែលយើងបំពងហើយគឺឆ្ងាញ់មែនតែនចាងាយអញ្ចឹងបងប្អូនតបមកមុននឹងយើងដាក់ចូលវាទៅបំពងទៅក្នុងប្រេងហ្នឹងយើងធ្វើតេស្តប្រេងហ្នឹងសិនថាវាក្តៅអត់យកចង្កឹះមួយយកមកជ្រលក់ដាក់ក្នុងប្រេងបើសិនជាវាចេញពពុះ
bà đạn tớ vì cả đáo ban này vì tranh bột bột chẳng dừng ai đã bàn hơi nhóm pra phơn cầm đau mà rồi sai sập ông xa xe cha sầmรับจะกรานประเทศខ្ញុំចំពោះបងប្អូនដែលគាត់ប្រើហ្គាសគាត់អាចបន្ថយមកកម្លាំងគេហៅភ្លើងកដាលណាកុំប្រើភ្លើងខ្លាំងពេកវាធ្វើឲ្យខ្លោចចាហើយពេលបងប្អូនដាក់បងប្អូនកុំភ្លេចយកកញ្ចាប់នឹងចាប់វាបង្វិលវាផងព្រោះហេតុអីបើយើងមិនចាប់បង្វិលវាទេខ្លាចវាខ្លោចណាវាខ្លោចហើយវាឆ្អិនអត់សព្វអញ្ចឹងការបំពងហ្នឹងគឺមិនមែនបំពងភ្លាមឆ្អិនភ្លាមទេយើងបំពងលើកទី1បង្វិលវាចុះឡើងហើយយើងលើកវាទុកឲ្យវា5នាទីក្រោយវារៀងត្រជាក់បន្តិចយើងបំពងទៀតចាអានេះគឺក្បួនដើម្បីបំពងឲ្យវាឆ្អិនដល់សាច់ក្នុងណាឲ្យវាបាត់ឈាមនៅខាងក្នុងចាប៉ុន្តែគឺត្រូវតែចាប់អំបិលរហូតណាបងប្អូនមើលដៃខ្ញុំចាប់អំបិលរហូតអត់មានឲ្យនៅស្ងៀមទេបើមិនចឹងទេវាអត់ស្អាតវាអត់ល្អចាហើយបងប្អូននឹងឃើញមានធ្លាក់កតិចធ្លាក់អីនៅខាងក្រោមអញ្ចឹងណាអញ្ចឹងកុំអាខ្វល់ចាសំខាន់លើកវាចេញសិនមកចាកុំឲ្យខ្លោចអសោះបងប្អូនមើលភ្លើងមែនតែនថងចំណុចហ្នឹងបើបងប្អូនអត់មើលភ្លើងឲ្យបានត្រឹមត្រូវទេចំណុចហ្នឹងគឺខ្លោចអត់ឆ្ងាញ់ទេហើយប្រេងយើងក៏ខ្មៅដែរចាហើយប្រេងក៏ដូចគ្នាដែរណាបងប្អូនប្រេងគឺសំខាន់ណាកុំយកប្រេងចាស់យកមកធ្វើអត់ឆ្ងាញ់ទេប្រើប្រេងថ្មីដែលអត់មានក្លិនអីបងប្អូនឃើញកំតិចនំប៉័ងទេទំនងអត់បងប្អូនចានិយាយទៅការបំពងហ្នឹងมันអាចបំពងម្ដងគឺឆ្អិនបានទេបងប្អូនយើងត្រូវបំពងឲ្យលើកវាទុកសិនហើយចាំដាក់បំពងវាម្ដងទៀតលើកទី2អាហ្នឹងគឺដឹងតែស្រួយឆ្ងាញ់ហ្មងតែត្រូវតែអំបិលវាអំបិលទៅអំបិលមកអញ្ចឹងចាបើយើងអត់អំបិលទេវាពិបាកវាខ្លោចវាអីអញ្ចឹងតែពេលខ្លះអំបិលហ្នឹងឃើញបងប្អូនឃើញវាជ្រុះកំតិចនំប៉័ងឥឡូវហ្នឹងខ្ញុំដាក់អំពងវាលើកទី2ចាខ្ញុំអំពងវា14ក្បាលប៉ុន្តែខ្ញុំធ្វើបង្ហាញបងប្អូនតែ1ក្បាល2ក្បាលទេចាឥឡូវហ្នឹងវាមានកតិចច្រើនណានៅក្នុងអាទឹកនៅក្នុងខ្លាញ់ហ្នឹងអញ្ចឹងខ្ញុំត្រូវស្រង់វាចាបងប្អូនមុនដាក់ក្រួយចូលស្រង់វាឲ្យក៏បានដែរខ្ញុំដាក់ហើយមិននឹកឃើញស្រង់ចាតាមពិតត្រូវស្រង់វាចាំដាក់កុំឲ្យបើយើងមិនស្រង់ទេវាខ្លោចអាកតិចនំប៉័ងហ្នឹងទៅវាក្រៀមទៅវាខ្លោចទៅវាខូចខ្លាញ់យើងប្រេងឆារបស់យើងសំខាន់មើលភ្លើងកុំឲ្យខ្លាំងពេកណាបងប្អូនតែខ្លោចអត់ឆ្ងាញ់ទេចាយកមកក្រហមល្មមពេលដែលយើងកូរវាចុះឡើងវាធ្វើឲ្យធ្លាក់កតិចនំប៉័ងដែរអញ្ចឹងបងប្អូនថងចំណុចហ្នឹងឲ្យប្រយ័ត្នបន្តិចហើយបើសិនបើវាជ្រុះកតិចនំប៉័ងចេញពីក្រួចហ្នឹងយើងអាចប្រឡាក់ពងមាន់បន្តិចទៅចាប្រឡាក់ម្សៅប្រឡាក់ពងមាន់បន្តិចហើយប្រឡាក់កតិចនំប៉័ងឡើងវិញកែសម្រួលវាបានណាតែយើងកែបានខ្លះតែប៉ុណ្ណោះចាបងប្អូនមើលនេះគឺឆ្អិនហើយឆ្ងាញ់អត់បងប្អូនឆ្ងាញ់មែនតើអរគុណច្រើនបើបងប្អូនចូលចិត្តនៅវីដេអូនេះសូមជួយចុច like និង subscribe YouTube Channel របស់នាងខ្ញុំផងសង្ឃឹមថានឹងអាចជួបបងប្អូននៅវីដេអូក្រោយៗទៀតចាសសូមជម្រាបលាបាយបាយ